លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជ័យដារិស័យសម្រាប់ថ្ងៃសៅរ៍មួយកើតខែអាសាឍឆ្នាំរងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី6ខែកក្កដាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតទឹកពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះរិស័យធ្លាក់ចុះលោកអ្នកអាចនឹងមានអារម្មណ៍តប់ត្រមល់ដោយសារតែមានភាពរាំងស្ទះដល់ដំណើរការងាររបស់អ្នកហើយសម្រាប់អ្នករកស៊ីអាជីវករតូចធំក៏ពិបាកចិត្តនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយដែលត្រូវតែទៀមទាឲ្យមានការគិតឲ្យបានល្អល្អន់បើពុំដូច្នោះទេនឹងមានបញ្ហាទៅថ្ងៃមុខដូច្នេះសម្រាប់បញ្ហាគ្រួសារនិងស្នេហាក៏មិនសូវជាចោះសម្រងគ្នាប៉ុន្មានឡើយឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកនឹងទទួលបានពន្លឺថ្មីដែលនាំឲ្យមានលាភសក្ការៈហើយលាភនោះគឺជាលាភធំតាក់ទងទៅដល់វាសនានាពេលអនាគតតែសូមកុំឲ្យអតីតកាលមកកាត់មុខរបស់អ្នកឲ្យសោះដាច់ខាតត្រូវតែមើលម៉ាត់គិតពីប្រយោជន៍បច្ចុប្បន្ននិងអនាគតរបស់លោកអ្នកចំពោះរឿងរ៉ាវស្នេហាគ្រួសារប្តីប្រពន្ធវិញគឺយល់ចិត្តគ្នានិងលោកល្អិនជាពន់ពេកឆ្នាំខាលធាតឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតរកិច្ចការងារតូចធំទាំងឡាយទាំងពួងរបស់លោកអ្នកនៅថ្ងៃនេះគឺប្រកបដោយភាពជោគជ័យយ៉ាងក្រៃលែងហើយសម្រាប់អ្នកជំនួញគឺបានជួបដៃគូដ៏ល្អក្នុងការសហការក៏ដូចជាទទួលបានមតិយោបល់ល្អៗជាច្រើនសម្រាប់ជោគជ័យនាពេលខាងមុខលោកអ្នកនឹងកាន់តែរីករាយនៅក្នុងជីវិតប្រសិនបើចេះលះបង់ភាពអវិជ្ជមានក្នុងជីវិតហើយរៀនទទួលយកអ្វីៗដែលល្អដែលឡែកសម្រាប់រឿងស្នេហាក៏មានភាពរលុនលោកល្អិនជាពន់ពេកឆ្នាំថោះធាតឈើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យល្អបង្គួរប្រសិនបើជាមានបញ្ហាសុខភាពថ្ងៃនេះគឺនឹងបានល្អប្រសើរថ្ងៃនេះលោកអ្នកត្រូវប្រយ័ត្នពាក្យសម្ដីអ្នកជិតខាងនិងមិនត្រូវជឿទុកចិត្តទៅលើដំបូន្មានអ្នកដទៃឡើយអ្នកត្រូវប្រកាន់សីលធម៌ឲ្យបានខ្ពស់ដើម្បីកុំឲ្យមានបញ្ហាមកលើខ្លួនហើយបើរឿងស្នេហាវិញគឺប្រកបដោយភាពអែមល្ហែមជាធម្មតាឆ្នាំរោងធាតមាសពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតប្រសិនបើអស់លោកអ្នកជាបុគ្គលិកមន្ត្រីរាជការនិងទទួលបានការសរសើរលើកទឹកចិត្តនឹងរវ័នពេលមេកៅនឹងមិត្តរួមការងារហើយបើស្នេហាវិញដំណើរការទៅដោយភាពអែមល្ហែមនិងរលូនបំផុតឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះធ្លាក់ចុះខ្លាំងថ្ងៃនេះលោកអ្នកត្រូវតែប្រុងប្រយ័ត្នប្រយែងពាក្យសម្ដីពេលខ្លះសម្ដីរបស់លោកអ្នកដែលគិតថាល្អតែបែរជានាំឲ្យអ្នកដទៃមិនសប្បាយចិត្តក្តៅក្រហាយនិងអាចបង្កជាជម្លោះចំណែកឯនៅក្នុងគ្រួសារក៏ដូចគ្នាដែរនឹងមានភាពរកម្មរកោឬអាចឈានទៅដល់ការបែកបាក់ព្រោះតែសម្ដីរបស់អ្នកឆ្នាំមុំីធាតភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកអាចនឹងមានអារម្មណ៍មិនសប្បាយចិត្តធុញទ្រាំជាមួយនឹងការងារប្រចាំថ្ងៃដូច្នេះគួរតែសម្រាកខួរក្បាលគិតអ្វីដែលសប្បាយចិត្តដេកឲ្យបានគ្រប់គ្រាន់បើពុំដូច្នោះទេភាពមួម៉ៅក្តៅចិត្តរបស់អ្នកអាចបណ្ដាលជាបញ្ហាទាំងនៅកន្លែងការងាររកស៊ីនិងក្នុងគ្រួសារឆ្នាំមុំែធាតមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំែថ្ងៃនេះរិស័យធ្លាក់ចុះរកិច្ចការងាររបស់លោកអ្នកនៅថ្ងៃនេះមានភាពរាំងស្ទះរហូតឈានដល់ធ្វើឲ្យអ្នកមិនអាចអត់ធ្មត់បានប៉ុន្តែសម្រាប់ស្ថានភាពស្នេហាគឺមានភាពរលូនធម្មតាឆ្នាំវកធាតដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់រាល់សកម្មភាពនិងមតិយោបល់របស់អ្នកធ្វើឲ្យមិត្តរួមការងារសប្បាយចិត្តនិងឯកភាពស្នេហាប្រកបដោយភាពអែមល្ហែមហើយការធ្វើដំណើរទៅទីចិត្តទីថ្ងៃក៏សមប្រកបតែសុវត្ថិភាពបំផុតឆ្នាំរកាធាតដែកពងយៈប្រុសលោកអ្នកដែលកើតក្នុងឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតប្រសិនបើលោកអ្នកមានបញ្ហាសុខភាពពីមុនមកថ្ងៃនេះនឹងល្អប្រសើរបើជាអ្នកមិនទាន់មានគូអាចនឹងជួបគូព្រេង
ឆ្នាំចរធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរាសីធ្លាក់ចរលោកអ្នកអាចនឹងមានទំនាស់នៅកន្លែងការងារប្រយ័ត្នពាក្យសម្ដីនិងផ្ដល់អំណោយដល់សមាជិកគ្រួសារដើម្បីជៀសវាងពីបញ្ហាចំនួនអរកម្មរកោផងដែរដល់ឡែកអ្នកដែលមិនទាន់មានស្នេហាអាចនឹងសប្បាយចិត្តជាមួយនឹងជីវិតឯកជនរបស់ខ្លួនបានឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះធ្លាក់ចុះសម្រាប់បុគ្គលិកក្រុមហ៊ុនមន្ត្រីរាជការប្រសិនបើមានបំណងចង់ស្នើឡើងប្រាក់ខែសម្រាប់ថ្ងៃនេះគឺមិនបានឡើយផ្ទុយទៅវិញអ្នកត្រូវតែផ្ដោតទៅលើការងារជាសំខាន់លោកអ្នកនឹងមួម៉ងមិនសប្បាយចិត្តត្រូវតែព្យាយាមទប់អារម្មណ៍ទាំងនោះហើយគិតរឿងល្អៗនៅក្នុងរង្វង់គ្រួសារក៏ដូចគ្នាត្រូវតែប្រយ័ត្នពាក្យសម្ដីទប់អារម្មណ៍មួម៉ៅក្តៅក្រហាយដើម្បីបញ្ជៀសពីចំនួន